បាទសូមស្វាគមន៍មកកាន់podcast យឺតភាសាខ្មែរបាទសួស្តីខ្ញុំតារាអឺខ្ញុំជាគ្រូបង្រៀនភាសាខ្មែរក៏ដូចជាអ្នកសម្របសម្រួលភាសាខ្មែរនិងវប្បធម៌ខ្មែរអរគុណច្រើនថាសម្រាប់វីដេអូនេះខ្ញុំនឹងនិយាយតាក់ទងទៅនឹងគ្រូសាបាទយើងនឹងហាត់និយាយជាមួយគ្នាតាក់ទងនឹងគ្រូសាបណ្ណាខ្លះស្គាល់ពាក្យគ្រូសាគ្រូសាគ្រូសាមានន័យថា family ត្រូវអត់បាទតើនៅក្នុងគ្រួសារឬក៏ក្នុងគ្រួសារមានអ្នកណាខ្លះមានអ្នកដឹងអត់នៅក្នុងគ្រួសារមានអ្នកណាខ្លះបាទនៅក្នុងគ្រួសារមានឪពុកមានម្ដាយមានកូនបាទកូនគឺទាំងអស់ប៉ុន្តែមានកូនប្រុសឬកូនស្រីអូខេនេះសំខាន់ណាពាក្យសំខាន់សម្រាប់គ្រួសារបាទមួយទៀតនៅក្នុងវប្បធម៌ខ្មែរបើសិនគេនិយាយអំពីគ្រួសារគេរាប់បញ្ចូលទាំងណាទាំងយាយទាំងតាទាំងជីដូនមួយបាទមានថាជីដូនមួយមានបងប្អូនជីដូនមួយបាទ cousin បាទអញ្ចឹងសំខាន់មែនតើពេលដែលយើងនិយាយអំពីគ្រួសារយើងត្រូវតែរាប់បញ្ចូលទាំងយាយទាំងតាបងប្អូនជីដូនមួយបាទមានពូមានមីងជាដើមបាទនោះសំខាន់នៅពេលយើងចាប់ផ្ដើមនិយាយអំពីគ្រួសារជាធម្មតានៅក្នុងវប្បធម៌ខ្មែរហើយតាំងពីមុនមកគឺថាកាលណាយើងនិយាយអំពីគ្រួសារគឺគ្រួសារធំនៅស្រុកខ្មែរពីមុនណាគឺមួយគ្រួសារមានកូនប្រហែលជា4-5នាក់បាទក្នុងមួយគ្រួសារមានកូនប្រហែល4ទៅ5នាក់បាទគ្រួសារធំមែនតើឧទាហរណ៍ដូចជាគ្រួសារខ្ញុំឪពុកម្ដាយគាត់មានកូនប្រហែល10នាក់ជាងបាទ11នាក់បាទច្រើនមែនតើណាគ្រួសារធំមែនតើដូចខ្ញុំមានបងស្រី3នាក់បងប្រុស3នាក់បាទសំទោស2នាក់បាទរត់ទាំងខ្ញុំគឺប្រុស3ស្រី7បាទស្រី7នាក់អញ្ចឹងជាគ្រួសារធំប៉ុន្តែសម្រាប់សម័យថ្មីឥឡូវហ្នឹងគ្រួសារមួយមិនសូវមានកូនច្រើនទេឧទាហរណ៍គ្រួសារខ្ញុំអញ្ចឹងខ្ញុំមានតែកូនតែ3ទេបាទយកតែ3ទេដោយសារហេតុអីបានជាឥឡូវនេះមនុស្សអត់សូវយកកូនច្រើនពីព្រោះត្រូវការចំណាយលុយច្រើនបើសិនមានកូនច្រើនចំណាយលុយច្រើនពីមុនហេតុអីបានឪពុកម្ដាយជីដូនជីតាគាត់មានកូនច្រើនពីមុនអត់សូវចំណាយច្រើនបាទដោយសារភាគច្រើនពួកគាត់ជាកសិករបាទកសិករនៅជនបទអញ្ចឹងពេលញ៉ាំអីក៏បានដែរអត់បញ្ហាទេប៉ុន្តែឥឡូវនេះសម័យឥឡូវនេះគឺសម័យទំនើបបាទសម័យទំនើបអញ្ចឹងត្រូវការចំណាយច្រើនសម្រាប់ចិញ្ចឹមកូនទាំងសុខភាពទាំងទៅសាលារៀនអញ្ចឹងហើយបានជាគ្រួសារខ្មែរជាពិសេសបាទគ្រួសារដែលនៅទីក្រុងមានកូនតិចជាងគ្រួសារដែលនៅជនបទនៅទីក្រុងមានន័យថា City people បាទគេយកកូនតិច2 3អស់ហើយបាទអត់សូវបានអត់ធំជាងហ្នឹងទេប៉ុន្តែសម្រាប់គ្រួសារនៅជនបទគាត់អាចយកកូនច្រើនជាងហ្នឹងអាស្រ័យលើគ្រួសារនីមួយៗបើសិនគាត់មានធនធានច្រើនគាត់អាចយកកូនច្រើនជាងហ្នឹងអូខេឥឡូវនេះចោះសម្រាប់បងប្អូនអ្នកដែលរៀនភាសាខ្មែរជាមួយខ្ញុំនេះតើគ្រួសារអ្នកមានគ្នាប្រមាណអ្នកបាទហើយបើយើងប្រៀបធៀបពីសម័យមុននិងសម័យឥឡូវតើការមានកូនប្រមាណអ្នកជាមធ្យមអូខេអញ្ចឹងជួបគ្នានៅវីដេអូក្រោយអរគុណច្រើនបាទជម្រាបលា